លោកជរាបសួរក៏ដូចជាសួស្តីបាទពុកម៉ែបងប្អូនអើយថ្ងៃនេះគឺទៅដាក់មងត្រីផ្ទូងទៀតហើយដោយសារតែប្រូរ៉ាក់គេចង់ហូបចាណាពេលខ្លះក៏ត្រីយើងមិនសូវសមូប្រហែលទេពុកម៉ែបងប្អូនអើយប៉ុន្តែធ្វើម៉េចបើយើងតនីតនីក៏ឆ្លៀតចែអែងតែថាខ្ញុំកំពុងតែរាយមងក៏គេរួយខ្សាច់គេថារួយខ្សាច់អើមកដៃប្រហែលជាត្រូវហើយត្រូវមែនពុកម៉ែបងប្អូនអើយអាខ្មោចត្រីផ្ទូងនេះរញ៉េរញ៉ៃអែងចូលតែម្ដងអែងប៉ុន្តែបើថាឲ្យសមូគឺវាមិនសមូអាណាស់ណាប្រហែលទេពុកម៉ែបងប្អូនអើយក្រមែនទេគ្រាន់តែថាដាក់កាឡា8លីមិនចង់នឹងត្រូវផងស្ទឹងខាងខ្ញុំនេះសិនយកកាឡា4កាឡា5មកដាក់ដឹងថាតទីសូនហើយដាក់7យប់7ថ្ងៃក៏មិនបានត្រីស៊ីទេពុកម៉ែបងប្អូនដោយសារតែខាងខ្ញុំគឺពិបាករកមែនទែនមិនដឹងជាជាយ៉ាងណាទេត្រីមិនឃើញលើកមិនឃើញអីតាំងពីខេភាសារហូតដល់ខេប្រាំងវិញហើយនៅតែថាដាក់អីគឺមិនដែលត្រូវដល់ថ្នាក់ក៏នឹកឃើញគេយកអាមាក់8លីនៅដល់ដាក់តែម្ដងពុកម៉ែបងប្អូននេះជួនកាលពេលខ្លះគេថាត្រូវត្រីគេហៅថាត្រីមិត្តវែងត្រីអីនេះគេបានហូបក្រិនដែរវាក្រិនតែពោពោទ្រឹសទ្រឹសចឹងត្រីចម្វាចុះណាប៉ុន្តែថ្ងៃនេះគឺយើងដាក់រងថាលំអិតលំអន់តិចហើយយើងអត់ជាប់ទេត្រីចម្វាយើងលេងវិញចោះអែងយើងយកតែត្រីមិត្តវែងទេពុកម៉ែបងប្អូនអើយអូសន្ត្រីមិត្តវែងសន្ត្រីផ្ទូងអីយ៉ាងណាទេពុកម៉ែបងប្អូនអើយនេះក៏មិត្តសន្នខុសសន្ត្រូវដូចគេថានេះឯងនេះបន្ទាប់មកនេះក៏បានរាំងក្រែលតិចហើយពុកម៉ែបងប្អូនអើយមមួងហើយបន្ទាប់មកនេះក៏ស្រាទៅដាក់កលែងផ្សេងទៀតដោយសារតែអឺមងទី1ក៏ខ្ញុំណែរាយដល់ទៅពេលមងទី2គឺប្រូរ៉ាទេម្ដងរាយអ៊ូរាយអ៊ូមួយមង3 4មួយមង3 4វាមិនបានច្រើនទេគ្រាន់តែឋានសំសំណាដល់ទៅពេលយើងថតទៅរាំងកាត់កាត់គឺមើលតដូចតែត្រូវច្រើនចាឯងពុកម៉ែបងប្អូននេះតាមពិតមួយមងបាន3 4ទេជួនកាលក៏5 6គឺអស់ច្រើនទេឯងត្រីផ្ទូងតែបើយើងដាក់បានច្រើនមងទូគឺបានច្រើនឯងពុកម៉ែបងប្អូនមិនសិនណាយើងដាក់បានតិចមងគឺមិនបានទេបន្ទាប់មកនេះគេរាយមួយមងទៀតហើយហើយក៏ខ្ញុំដោះត្រីបដើបដើគេណារាយបដើខ្ញុំណាដោះបដើចាឯងអាសត្វត្រីផ្ទូងនេះតែជាប់ហើយបើសិនណាក្រៅទៅដោះវាអាចនឹងរបូតចេញវិញចាណាត្រីធំចាំងកាឡាមងដែរពុកម៉ែបងប្អូនបើកលងមងមងកាឡាទូចអូមកដឹងស្អីស្អីទៅនេះហើយបន្ទាប់មកនេះមកដល់អាឃើញស្ពីងត្រូពុកម៉ែបងប្អូនអើយសពតបាទធំឆ្កាលែងនេះតែមិនធំប្រហែលទេបាទធំចាំងម៉ែលទេពុកម៉ែបងប្អូនអើយបាទហើយក៏ខ្ញុំចាប់ដើមនឹងស្រីស្រង់ដាក់យកដាក់លឺកតោឲ្យពុកម៉ែបងប្អូនដោយសារតែយើងកុំឲ្យទុកវាយូរពីក្នុងមងមួយមង4 5មង4 5សំសំគឺក្រែលែពុកម៉ែបងប្អូនរលប់បាត់កតោដែរហើយតែមកនេះក៏ដោះមើលទៀតនេះទូចទូចទេដល់ពេលថត់បដោតទៅរាំងធំឲ្យស្ពីងពុកម៉ែបងប្អូនហើយក៏សមត្ថផលយើងក៏រាំងក្រែលកាន់តែឡើងបដើបដើឲ្យពុកម៉ែបងប្អូនដោះបដើបដើដាក់បដើបដើឡើងបដើបដើឲ្យនេះហើយដឹងឆ្អីឆ្អីទេពុកម៉ែបងប្អូនហើយមកហូបហូបយើងគឺបានតែប៉ុណ្ណេះក៏រួចខ្លួនដែរពេលពីរពេលមិនអីទេបើសិនណាយើងទៅទិញគៀពិបាកដែរស្រុកស្រែចំការយើងភូមិជនបទមិនសូវហូបហូបធំប្រហែលទេអើបើគីអ្នកកើតអ្នកមានគេហូបរាំងធំហើយបើសិនណាយើងអ្នកមិនសូវកើតសូវមានរាំងខ្វះខាតដែរគេហូបរាំងធំដែរទេពុកម៉ែបងប្អូនហើយជួនកាលពេលខ្លះត្រី4 5ក៏មកពេលឬថាគ្រួសារមិត្តតិចដូចខាងខ្ញុំនេះពុកម៉ែបងប្អូនហើយបាទហើយក៏ខ្ញុំចេះតែដោះបណ្ដើបណ្ដើដោយសារតែប្រូរ៉ាក់រីបណ្ដើដោះបណ្ដើនេះឯងហើយបើថាត្រីចម្ប៉ាក្រដាងមិនសូវត្រូវទេថ្ងៃនេះជួនកាលពេលខ្លះត្រីវាលើងជួនកាលពេលខ្លះក៏ត្រីវាមិនលើងចោះទៅគឺដាក់មិនងាយត្រូវតែប៊ុងដាក់តាមរាំងទឹកហូរពុកម៉ែបងប្អូននៅត្រីបន្ទូងនេះបើសិនណាយើងដាក់រាំងទឹកនឹងទឹកឡាប់ដូចគេថានេះក៏ដាក់មិនដែលត្រូវទេនេះសមិទ្ធផលដែលយើងរកបានពុកម៉ែបងប្អូនហើយដោយសារតែខ្ញុំក៏មិនបានថតអីវិញឆ្ងាយទេពុកម៉ែបងប្អូនយើងដាក់ប្រហែលជាបាន4ម៉ោងបើយើងទល់ងាយហើយម៉ោង4ម៉ោង5ល្ងាចហើយក៏ដាក់បាន3 4ម៉ោងក៏បានប៉ុណ្ណេះក៏យកទៅពុកម៉ែបងប្អូនហើយហើយវីដេអូថ្ងៃនេះក៏មានអីបង្ហាញច្រើនទេពុកម៉ែបងប្អូនមានសកម្មភាពខ្ញុំដាក់មកជាមួយប្រូរ៉ានេះឯងមិនមែនកំឡែងបង្ហោះខុសឆ្គងការអធ្យាស្រ័យផងនឺ។